ឡូវយើងស្ដាប់ព្រះធម៌ពេលនេះខ្ញុំប្រកាសណាថ្មភាពនឹងពន្យល់អំពីបញ្ហាកម្មដ្ឋានដើម្បីឲ្យចូលចិត្តហើយទុកជាសម្រាប់ជួយបំភ្លឺនៅភាពវិជ្ជាឬក៏ជួយផ្ដល់ដោះស្រាយនៅភាពតានតឹងនៅក្នុងអារម្មណ៍នៅពេលដែលយើងបានចម្រើនជួបឥឡូវចង់បញ្ជាក់អំពីការចម្រើននៅអាណាបានស្តេអាណាបានស្តេអញ្ចឹងពុទ្ធបរិស័ទបានធ្លាប់យល់ហើយថាអាណាបានស្តេហ្នឹងគឺសំដៅយកការរលឹកនៅនឹងហើមចេញនៅនឹងហើមចូលហើយធម្មចារក៏លោកធ្លាប់ប្រាប់ថាការចម្រើនអាណាបានស្តេមានតកោខ្ចល់4តកោទី1ក៏ហៅក្រំខ្ចល់វែងទីខ្យៈតកោខ្ចល់ទី2ក្រំខ្ចល់ខ្លីអរស័កតកោខ្ចល់ទី3ក្រំខ្ចល់ច្រើនសប្បតាយៈតកោខ្ចល់ទី4ហៅក្រំខ្ចល់ស្ងប់ខ្ចល់ស្ងប់ក្រុមខ្យល់ស្ងប់បានន័យថាបស្សមយ៉ាងកាយសង្ខារៈក្រុមខ្យល់ស្ងប់អញ្ចឹងយើងស្គាល់មេត្រា4ហ្នឹងហើយខនេះជាសាមញ្ញជាធម្មតាដែលយើងបានសិក្សាគ្រប់មណ្ឌលវិបស្សនាទាំងអស់គ្រប់សាធិជនពុទ្ធបរិស័ទទាំងអស់តែមានការជួបដូចគ្នានឹងជាសាមញ្ញមិនមាននិមិត្តគឺចម្រើនទៅបានស្មារតីបានញៀនពេលដែលយើងចម្រើនកម្មដ្ឋាននេះដើម្បីអីដើម្បីអប់រំសតិព្រោះសតិយើងចេះតែរលត់ហើយក៏រៀងញៀនរៀងញើឬក៏រលត់មិនសូវចងចាំមានស្មារតីតែភ្លេចតែផ្លាំងម្ល៉េះហើយគឺយកកម្មដ្ឋាននេះយកមកចងស្តេអប់រំស្តេបើស្តេនឹងចេះតែនេះផ្ដាស់ចេះតែភ្លេចចេះតែរៀងញើអញ្ចឹងគឺយកស្តេនឹងមកចងខ្សោយទៀតថាចងគឺមានន័យថាស្មារតីរលឹកខ្ចប់ត្រង់ស្មារតីរលឹកខ្ចប់ហ្នឹងហៅថាចងខ្ចប់ពេលណាដកដង្ហើមចេញវែងក៏មានស្មារតីចាំជាប្រកាសថាដកដង្ហើមចេញវែងពេលណាដកដង្ហើមចូលវែងក៏មានស្មារតីចាំជាប្រកាសថាដកដង្ហើមចូលវែងនឹងមេត្រាមួយមេត្រាទី2រស័ក
នៅពេលដែលយើងបានសិក្សាឬក៏យោគីបានចម្រើននៅកងខ្យល់វែងចេញវែងចូលនោះយូរទៅខ្យល់ដែលប្រពត្តវែងចូលវែងចេញក៏មានសភាពខ្លីនេះនឹងមានសភាពខ្លីខ្លីចូលខ្លីចេញពេលហ្នឹងគឺយោគីនិស្សិតជនបានផ្លាស់ផ្លាស់ចិត្តផ្លាស់សតិអំពីរលឹកដង្ហើមចេញវែងចូលវែងមករលឹកនៅដង្ហើមចេញខ្លីចូលខ្លីម្ដងអញ្ចឹងចេញខ្លីក៏ដឹងចូលខ្លីក៏ដឹងនឹងបានសិក្សាទៅឃើញអញ្ចឹងឃើញដង្ហើមចេញខ្លីចូលខ្លីជាប្រក្រតីធម្មតារបស់ខ្យល់ដឹងមាត្រាទី2ហើយរក្សាដល់ពេលការអប់រំស្មារតីចម្រើនយូរទៅនឹងឃើញមានខ្យល់ច្រើនប្រពត្តសាច់ព្រាកពេញកាយឃើញខ្យល់មានសភាពក្រាស់សភាពស្ដើងសភាពតានតឹងសភាពស្អិតជាដុំជាកភួនអីនៅក្នុងរាងកាយទៀតដល់ដំណឹងប្រពុតជាម្ចាស់លោកឲ្យយើងតម្រង់ស្មារតីឲ្យស្មារតីយើងតម្រង់ត្រង់ចង់ចំហមួយបេះដូងមួយផ្សិតមួយអញ្ចឹងដកដង្ហើមចូលលើហើយដកដង្ហើមចេញមកនឹងវាមិនខ្លែកអំពីប្រក្រតីធម្មតាទេប្រក្រតីធម្មតាបើយើងនិយាយទៅតាមសម្រាយទៅថានៅពេលណាដែលខ្យល់ដែលមានចំនួនច្រើនកើនឡើងទៅវាតឹងមុខតឹងមាត់តឹងដៃចឹងជើងតឹងព្រំតឹងពោះតឹងកកតឹងរូងអីចឹងទៅយើងនៅចម្រើនធម៌ហ្នឹងកុំឲ្យគិតឲ្យគិតតែពីតម្រង់កាយឲ្យត្រង់ហើយឲ្យមានស្មារតីរលឹកខ្យល់ដកដង្ហើមឲ្យជ្រៅណាដល់ដង្ហើមចូលឲ្យជ្រៅទៅដល់ដង្ហើមចេញមកនោះវាស្មើពាក្យនឹងទេມັນខ្លែកទេព្រោះដង្ហើមរត់តាមក្តោងត្មោះវាកាត់ទ្រូងកាត់សិតចូលចេញដូចគ្នាអញ្ចឹងនៅពេលណាសភាពតានតឹងក៏សភាពលំបាកកើតឡើងគឺកុំឲ្យយើងមានចិត្តទៅគិតទៅស្ទាបអង្អែលនៅអ្វីដែលលំបាកនោះគឺឲ្យតម្រង់ស្មារតីដាក់ចិត្តចំចង់ត្មោះហើយដកដង្ហើមឲ្យជ្រៅចូលទៅដល់ផ្សិតទៅហើយទាញត្រឡប់វិញនេះនេះជានេះជាលក្ខណៈទី3ជាមេត្រាទី3សប្បកាយៈដល់ពេលយើងតម្រង់ស្មារតីចឹងដល់ធ្វើទៅខ្យល់នឹងស្ងប់ស្ងប់ផងខ្លួនជាងហើយភាពមុនស្ងប់នឹងយកពីតែងនិយាយផ្សេងផ្សេងគ្នាអ្នកចម្រើនធម៌នឹងតែនិយាយផ្សេងផ្សេងគ្នានិយាយថាពេលដែលខ្ញុំខំប្រឹងចម្រើនចឹងទៅខ្ញុំធ្វើមិនដឹងចឹងទៅហើយខ្ញុំចេះតាមខ្យល់នឹងទៅស្រាប់តែភាពលហើយក្តារស្បាលខ្ញុំល្វឹកអញ្ចឹងយូរមិនធ្វើទៅស្អាតស្ងប់ទៅនឹងខ្លះក៏មាននិយាយអញ្ចឹងខ្លះទៀតមិននិយាយអញ្ចឹងទេគឺសត្វក្បាលខ្ញុំតឹង
មកខ្ញុំធ្វើម្ដងតែចង្វើចង្វើទៅសានលុសុខោះដូចជាយះក្បាលអញ្ចឹងចិត្តក៏ឃើញខ្យល់នឹងបាញ់ទៅលើដូចជាបុយកឬក៏ដូចជាសំណុំផ្សែងបើងឡើងទៅលើនេះហើយក៏ស្ងប់ទៅនឹងខ្លះក៏និយាយអញ្ចឹងខ្លះថាលុសុខយើងផោះដូចស្ទាត់ទៅដូចស្ទាត់ទៅចោលអញ្ចឹងតែនឹងឃើញយើងស្អែកសត្វតិចសេតមកមកសត្វស្ងប់តិចចាំបើឲ្យទៅសុផោះតិចចាំបើឲ្យសោយពីលើមកពេញខ្លួនទាំងអស់ហើយក៏ស្ងប់ទៅខ្លះនិយាយភាសាហ្នឹងខ្លះទៀតនិយាយថាពេលដែលកំពុងដល់តឹងតឹងចែតឹងតឹងចែចម្បើនហើមចេញដឹងចូលដឹងចេញដឹងចូលដឹងទៅសត្វតែឃើញពលឺខ្វាមានខៀវមានលឿងមានកំហប់មានសចិត្តហ្នឹងទៅមកប្រោយទៅប៉ុន្តែឡប់មកវិញនឹកខ្យល់ក៏ស្ងប់បាត់ទៅដូច្នេះរឿងសភាពដែលខ្ញុំប្រកាសណាស្មារតីរៀបរាប់មកទាំងបានណាអំពីលៀបមុនស្ងប់នេះទៅតាមអធិស្ស័យទៅតាមអធិស្ស័យតែចំណុចដែលយើងត្រូវចាំបាច់ចំណុចដែលយើងត្រូវដឹងគឺរលឹកដង្ហើមចូលនិងដង្ហើមចេញនេះចំណុចដែលចាំបានគឺប៉ុណ្្នឹងហើយពេលខ្យល់ខ្លីចូលខ្លីចេញក៏ដឹងពេលខ្យល់ដែលមានសភាពច្រើនហើយនៅតែតាមដឹងខ្យល់ចូលខ្យល់ចេញរហូតដល់ស្ងប់នៅតែដឹងដង្ហើមចូលដង្ហើមចេញរហូតដល់ល្អិតនៅតែដឹងដង្ហើមចូលដង្ហើមចេញរហូតដល់ម៉ក់នៅតែដឹងចូលដឹងចេញរហូតដល់ស្ទើរតែមិនមាននៅដង្ហើមចេញដង្ហើមចូលនៅតែដឹងរហូតដល់មិនមានដង្ហើមចូលដង្ហើមចេញនៅតែដឹងនេះជាលក្ខណ្ឌដែលយើងត្រូវសិក្សាអញ្ចឹងមានន័យថាក្រៅពីនេះគឺយើងមិនបានយកអារម្មណ៍ទៅគិតទេទុកជាអសិយសពកដាបាលអីក៏អត់មានបានគិតទុកជាឡងសូខេសផោះអីក៏អត់បានគិតមកទុកទៅឃើញខ្យល់ប៉ើងទៅយ៉ាងម៉េចក៏អត់បានគិតឃើញពន្លឺឃើញរូបអីក៏យើងអត់បានគិតដែរអញ្ចឹងបានជាខ្យល់យើងធ្វើសិក្សាទៅឃើញមាន4ប្រភេទអោឡារិកံអតិអោឡារិកံសោកមង្គអតិសោកមង្គនេះមានរបៀបហ្នឹងអោឡារិកံអតិអោឡារិកံអតិអោឡារិកံខ្យល់នឹងក្រាស់ក្រែលគ្រោះទៀតណាខ្យល់នឹងគ្រោះទៀតណាមាននៅក្នុងខ្លួនយើងនឹងវណ្ណែនវាតំវាសន្ធុះវាសធោសធុះវែងតោវែងចេញដូចជាយើងខ្ជួរដីលើអាចិនដូចយើងរាស់ដីលើអាចិនណាស់មុនដំបូងអញ្ចឹងឡំងឡំងស្មមអោឡារិកံគ្រូទៀតដែរតែវាមិនសន្ធឹកសន្ធប់ទេដល់យើងចម្រើនអស់ទៅបានអីមកបានសុខមាខ្យល់អត់ពីដាច់ស្ដើងងប់អត់ដល់ចម្រើនខ្យល់អត់ទៅទៀតបានអតិសុខមង្គលលាតក្រៃតិចស្ទ
ឺតែមិនមានឡើងចុះនេះអញ្ចឹងបានន័យថាប្រភេទខ្យល់មាន4ហ្នឹងក្រោតក្រៀតក្រៃពេកឃើញណាគឺមិនបានរាប់យកខ្យល់ធម្មតាទេមិនបានរាប់យកខ្យល់ធម្មតាយ៉ាងម៉េចគឺបកគលមិនបានចម្រើនណាគឺដង្ហើមចេញចូលធម្មតាហ្នឹងគឺមិនរត់ពាកនឹងទេអតិអឡារិកំអឡារិកំសុខមាទេសុខមងហ្នឹងអត់បានរត់យកមកទេគឺយើងចង់និយាយថានៅពេលណាដែលយើងចាប់ចម្រើនបានយើងរត់មិនមែនយកដង្ហើមចេញចូលប្រព្រឹត្តក៏ក្រៃខប់ឡើងទេគឺយើងចម្រើនយើងមានស្មារតីយើងទៅបញ្ចូលខ្យល់ចូលខ្យល់ចេញហើយកើតខ្យល់គ្រោះទៀតមកណាដែលរាប់ហ្នឹងរាប់ថាទេអឡារិកំហើយចម្រើនខុសខ្យល់គ្រោះទៀតហ្នឹងចម្រើនរហូតដល់លែងគ្រោះទៀតខ្លាំងនឹងអឡារិកំហើយចម្រើនខ្យល់ដែលគ្រោះទៀតមិនមិនខ្លាំងក្រោយហ្នឹងតែបើកើតឡើងចម្រើនទៀតចម្រើនតតែល្អិតនេះសុខមងរហូតដល់ល្អិតក្រៃពេកស្ទើរតែមិនមានឡើងមិនមានចុះនេះចង់និយាយអញ្ចឹងចង់ទូលថាអញ្ចឹងចង់ប្រគេនថាអញ្ចឹងនេះព្រមដែរដែលយើងទៅសិក្សាកុំឲ្យយើងរកទិសដៅអត់ឃើញជួយតែយើងសិក្សាខ្សែ4តកោហ្នឹងទៅរកអីឲ្យមានទិសដៅវាអញ្ចឹងលទ្ធផលនៃការចម្រើននៅដង្ហើមចេញចូលគឺយើងបានខស្ងប់កាយស្ងប់ចិត្តស្ងប់ណានេះកាយស្ងប់ចិត្តស្ងប់ពាក្យថាកាយស្ងប់គឺសំដៅយកស្ងប់ខ្ចល់កូតក្រៀបពាក្យថាចិត្តស្ងប់គឺសំដៅយកចិត្តដែលមិនរវើរវាយនេះចិត្តនឹងស្កប់អញ្ចឹងត្រង់នៃនេះច្រើនមានចិត្ត2ប្រងើកន្តើយបោកផ្សំជាមួយនឹងសេចក្តីសុខនេះវិទ្យាមិនបានទៅបានតិចមកតិចស្រួលហើយស្ងប់នឹងមួយដងហើយមួយទៀតផត់ពីតិចស្រួលស្ងប់វានៅពងើយស្រួលនឹងមកណាពងើយនេះចិត្តស្មើស្មើពងើយពងើយនឹងចូលដល់ឧបេក្ខាវេទនាចក្ខវេទនាឧបេក្ខាវេទនាចក្ខវេទនានៅថងចក្ខដល់លែងចក្ខល្អិតដែរស្ងប់ដែរតើអស់ចក្ខទៅវាបានឧបេក្ខាវេទនាមកណាអ្នកអបេខាវេទនាចិត្តចិត្តរបស់យើងស្ថិតក្នុងភាពស្មើស្មើនេះគឺហៃហៃហើយតាមមើលខ្យល់អត់ចិត្តដែលគឺហៃហៃតាមមើលខ្យល់អត់ហ្នឹងហើយដែលនោះហៅថាអបេខាវេទនាណាហើយខ្យល់ដែលល្អិតនេះចម្រើនយូរយូរទៅវាដល់ភាពមួយគេហៅរលឹកនិរុធៈធំកៈវិរិយៈតធំកៈវារលឹកខ្យល់អស់ស្ដង់គុត
្យល់នឹងវារលត់ទៅវាអស់អង្គុយយ៉ាងទៅវាអត់មានអីផងគឺស្គៀមណាស្មារតីយើងហ្នឹងចឹងតើតាមានស្មារតីអញ្ចឹងបានដឹងបាទបើអត់មានស្មារតីអានេះរដែងអញ្ចឹងវាអត់ដឹងបានទេឃើញវែងខ្លីល្អិតម៉ត់តើមានស្មារតីជាប់ឥឡូវទៅពីល្អិតម៉ត់ហ្នឹងរលត់មានមួយទៀតរលត់ជំនាន់ទៅថាតើរលត់អស់អត់មានឃើញឃើញខ្សោយរលត់អស់ហើយរលត់នឹងមិនយូរឯងចាដល់វិញសមុទ្រយៈប្រជុំកាលណានេះខយៈរកវិយៈសោនទៅអញ្ចឹងបានប្រពុតលោកពូលដំណឹងមានជាសពឥឡូវលោកពូលថាកាយេកាយកាយេកាយសមុទ្ទយីនេះកាយេកាយសមុទ្ទយានុបស្សីនេះស្មារតីពិចារណាគឺថោប្រជុំកើតក្នុងកាយកាយេវិញ្ញាណុបស្សីនេះកាយេកាយេកាយេកាយវិញ្ញាណុបស្សីគឺឃើញឃើញខ្ចោលដែលវាលុតក្នុងកាយអញ្ចឹងអបេខានេះបើយើងចេះតែនាំគ្នាព្យាយាមចម្រើនធម៌នឹងរហូតនឹងឈ្មោះថាធ្វើឲ្យអបេខាមានកម្លាំងខ្លាំងណាសេចក្តីព្យាយាមប្រឹងប្រែងនឹងឈ្មោះថាម៉េចឈ្មោះថាហាត់ឬក៏បង្ហាត់ចិត្តយើងនេះដែលចូលបេខាវេទនានឹងឲ្យរងមកតំណែងដែលលោកហៅថាវស្័យនៅទីនោះស្័យវាថាវស្័យទៅណាណាអញ្ចឹងបានបេខាចាស់ខ្លាណាមានណាមានមេត្រា2អបេខាគុណអបេខាចាស់ខ្លាចិត្តដែលប្រកបដោយអបេខាទុនបានន័យថាអបេខាដែលកើតឡើងតាមលំដាប់នៃខ្យល់ដំបូងបានមកណៈមកណៈដល់អបេខាចាស់ខ្លាំងបានន័យយើងខាត់ខ្យល់រហូតដល់អបេខាតាំងនៅជាប្រកដីធម្មតាអបេខាតាំងនៅជាប្រកដីធម្មតាគឺដល់លើកភ្នែនមកអញ្ចឹងកន្លះម៉ោងនេះបានដល់តែដល់ម្សាលគ្រាន់តែលើកភ្នែនប្រឹកស្រុកប្រងើយប្រោយណាខុសអញ្ចឹងលើកភ្នែនប្រឹកស្រុកប្រងើយលើកភ្នែនប្រឹកស្រុកប្រងើយនេះនឹងអបេខាចាស់ខ្លាជាកណ្ដស្ទាត់ហ៎កណ្ដស្ទាត់
ដល់អបេក្ខានឹងមានកម្លាំងខ្លាំងអបេក្ខានឹងคล้ายទៅជាទៅជាមូលឬក៏ជាបទដ្ឋានរបស់វិបស្សនានេះបាទពាក្យពីរបាត់មកអបេក្ខានឹងបានទៅជាមូលឬក៏នឹងបានទៅជាបទដ្ឋានរបស់វិបស្សនានឹងសំបយល់ថ្នឹងនេះពាក្យថាមូលឬគុលមូលាឬគុលព្រោះអបេក្ខានេះជាតួអីជាតួសិលជាតួចិត្តសិលស្អាតចិត្តស្អាតសិលស្អាតមានន័យមិនព្រោះនៅពេលដែលចិត្តយើងឡើងអបេក្ខាហ្នឹងអកុសលចេតនាទាំង5មានគិតសម្រាប់សត្វជាដើមមិនមានឃើញទេអកុសលចេតនាផ្នែកសិល8មិនមានអកុសលចេតនាផ្នែកសិល10មិនមានអកុសលចេតនាផ្នែកសិក្ខាបទពិភពឬក៏សមណេដែលជាសច្ចតកសិក្ខាបទសិក្ខាបទដែលស្លៀកដោយសារមានចិត្តនោះមិនមានមិនមានទេអញ្ចឹងសិលស្អាតព្រោះចិត្តអត់បានប្រព្រឹត្តកន្លងចិត្តស្អាតប្រាសចាកនិវរណៈស្រឡាញ់ស្អប់ខ្ជិលល្ងើយដេករួយចិត្តរវើរវាយរសាប់រសាសង្ស័យអញ្ចឹងបានអីអបេក្ខាវេទនាមួយហ្នឹងបានសិលស្អាតចិត្តស្អាតហើយប្រពុតលោកពូលអញ្ចឹងលោកថាបើសិនជាសមាធិនឹងនៅល្អហើយសមាធិបានហើយសិលខណ្ឌដើមដែលខ្លួនសមាធិហើយរឹតតែបរិសុទ្ធខាងទៀតដោយអំណាចនៃវិរតិចេតនាវាបានចំណងអញ្ចឹងសិលស្អាតចិត្តស្អាតជាឫសគល់របស់វិបស្សនានៅក្នុងកពីបល័យលោកពូដែរលោកពូថាសិលៈវិសុទ្ធិចេវៈចិត្តវិសុទ្ធិចាតេអ៊ីម៉ាធ្វើវិសុទ្ធិយោតសាមូលំនៅក្នុងសត្វញ្ញៈភេ3ហ៎លោកថាសេចក្តីស្អាតស្អំឬក៏សេចក្តីបរិសុទ្ធពីរយ៉ាងនេះគឺបរិសុទ្ធសិលមួយបរិសុទ្ធចិត្តមួយទាំងពីរនេះឯងជាឫសគល់របស់បញ្ញាណាឫសគល់អញ្ចឹងវិបស្សនាមានឫសគល់ណាហើយបើយើងនិយមន័យទៅតាមផ្លូវលោកវិញសំខាន់មានគេដែលធ្វើពហិអត់ឬទេមានគេដែលធ្វើស្ពានអត់មានឬទេមានដែលធ្វើកត់អត់ឬទេស្អីក៏មានឬណាជ
សូមបីធម្មជាតិដែលកើតនៅលើផែនដីដូចជាដូងខ្លាឬក៏ដើមក្តិលឈើទៀលសូមបីតវ័នក៏មានឫសដែរមិនថាដើមឈើធំៗទេសូមបីតស្មៅជាមក៏មានឫសដែរបើវាមានឫសដើមវាមិនអាចទៅនៅបានទេនេះអញ្ចឹងជើងទីសោសមាធិនេះជើងទីសម្រាប់ត្រដងខ្លួនយើងនេះយើងឈរបានតែតាជើងទីណាខ្លួនដែលយកទៅបតុបលើជើងទីមានក្បាលទៅលើមកទៀតអានឹងបានឈរកើតហើយចុះមនុស្សមកមានតែជើងមួយឈរបានបានតែមិនយូរដូចនោះយ៉ាងហោចណាស់ក៏ត្រូវតែមានដូចជាអ្នកវត្តជឿមកខាងនៅតែមានឈើពីនិមិត្តអញ្ចឹងយើងកុំភ្លេចតែហ្នឹងកុំរៀនរំលងកុំថែហួតារៀនរំលងថែហួវាមិនបានលទ្ធផលទេព្រោះពុទ្ធលោកលោកប៉ុណ្ណាលោកប្រសពលោកពិសោធន៍នៃបទពិសោធន៍ដ៏ធំរបស់ធនគឺព្រះរហៅធម្មរាជៈស្បាច់នៃធរអញ្ចឹងមានឫស2វិបស្សនាមានឫស2សិលសមាធិព្រួយព្រោះបញ្ញាយើងស្គាល់ពីតបញ្ញាហើយនៅនឹងស្គាល់ឡើយហើយឥឡូវស្មាចង់បញ្ជាក់សមាធិជាហេតុចិត្តមានឬហើយមានហេតុទៅទៀតមានបទបាលីលោកពោលថាសមាធិតស្សាបត្តថាណាសមាធិតស្សាបត្តថាណាសមាធិជាហេតុចិត្តបត្តថាណឹងចង់និយាយចិត្តហេតុចិត្តបើថ្មិញអញ្ចាញថ្មិញនឹងមកវាអត់មានអាណាចិត្តជាងចាញ់ស្វិញចិត្តទេគឺអានៅក្បែរហ្នឹងវាជាប់ហ្នឹងរបស់ណាដែលវាជាប់ហ្នឹងគេហៅចិត្តវាជាហេតុចិត្តហេតុហើយចិត្តទៀតពាក្យថាហេតុមួយម៉ាត់នេះហើយនឹងពាក្យហេតុចិត្តខុសគ្នាហេតុហ្នឹងប្រយោលប្រយោលទេបើមានថែមចិត្តវិញគឺរបស់ណាដែលវានៅក្បែរហ្នឹងហ្មងវានៅជាប់គ្នាហ្នឹងអញ្ចឹងនៅពេលណាចិត្តស្ងប់ទើបឃើញចិត្តនេះពាក្យហ្នឹងហ៎ទេពាក្យមួយម៉ាត់ហ្នឹងពេលណាចិត្តស្ងប់ទើបឃើញចិត្តពេលណាចិត្តមិនស្ងប់គឺឃើញមិនចិត្តទេហ្នឹងពាក្យមួយម៉ាត់ព្រួយ
ព្រោះបញ្ញាមានបរមត្ថជាអារម្មណ៍នេះបញ្ញាមានបរមត្ថជាអារម្មណ៍មិនមែនតញ្ញត្តិទេអញ្ចឹងយើងតទៅសិក្សាពាក្យពីរម៉ាត់ទៀតណាបញ្ញត្តិបរមត្ថនេះបញ្ញត្តិអារម្មណ៍បរមត្ថអារម្មណ៍ពាក្យថាបញ្ញត្តិគឺជាសម្ដីដែលយើងនិយាយពោលថាអញ្ចឹងពាក្យសម្ដីហ្នឹងគឺវាមានពីរពោលទៅលើអ្វីដែលមាននិងពោលសន្និបាតរបស់មានថ្លែងទៅជាវត្ថុជាសម្ភារៈដែលគេក៏បីប្រើក្នុងលោកមានពាក្យពីរម៉ាត់ឥឡូវខ្ញុំបាទគាត់ទៅលើកបាយនេះនឹងចាំមើលទាំងអស់គ្នាយើងយកដៃស្ទាបទៅដៃស្ទាបទៅវាប៉ះនៅសភាពរឹងឃើញទេភាពរឹងលោកពោថាបាត់ទៅវិញនេះសំដីដែលពោថាបាត់ទៅវិញនឹងឯងជាបញ្ញត្តិមួយទៅលើសភាពដែលមានទឹកយល់យ៉ាងអានឹងរឹងរឹងយ៉ាងមែនណាទទួលស្គាល់ហ្នឹងណាមួយថារីវកើតបើវាមិនរឹងស្ទាបផងអស់គ្នាមើលឥឡូវយើងកំណាញ់មកស្ទាបដបឯកលោប៉ះលោកឥឡូវស្ទាបកាយខ្លួនឯងមើលយកស្ទាបផ្លូវមើលរឹងណែរឹងអត់ណាមួយហ៊ានថារីវកើតអត់អញ្ចឹងរឹងហ្នឹងដែលលោកបញ្ញត្តិថាដីមានលក្ខណៈរឹងដីមានលក្ខណៈរឹងអញ្ចឹងបានទៅពូលខណ្ឌធាតអយតនៈអិនទ្រីសច្ចៈបរិសមុបាទបតវ័យអបោទេជឿវិយោនេះសំដីដែលលោកទូលអញ្ចឹងសន្និមត់អញ្ចឹងហើយអញ្ចឹងនឹងឯងជាទូលបញ្ញត្តិធម៌បញ្ញត្តិនេះហៅវិជ្ជមានបញ្ញត្តិនិយាយនឹងមានណាហាក់ដីយ៉ាងមានមែនឥឡូវខ្ញុំកណាចង់និយាយថាពាក្យផ្លែងទៅវិញដបដបកៅតហៅហ្នឹងផ្លែងយករបស់រឹងនឹងផ្លែងអត់ពីអត់ថាគេថាដបខោអាវនេះបើគេសួរថាដបនៅតាណានោះដបទៅស្ទាបមើលឃើញដបអត់ស្ទាបទៅប៉ះរឹងប៉ុន្តែហៅដបទេអានឹងគឺសន្និមត់ប្រើក្នុងលោកថាដបនឹងផ្លែងសំដីដែលគេប្រើផ្លែងអំពីសភាពពូលពិតទៅកាន់សម្ភារៈណាមួយដែលគេសម្រាប់ប្រើក្នុងលោកគេនិយមប្រើគេនាំគ្នានិយាយថាដបតាំងពីដូនតាមកគឺពូលអញ្ចឹងដើមដូងដើមស្វាយវត្តអារាមកុដិហិសាលាទាំងអស់ហ្នឹងអញ្ចឹងនេះអវិជ្ជមានបញ្ញត្តិរបស់នេះបើមិនមានភាសាហ្នឹងទេមនុស្សគ្មានភាសានិយាយទេយល់ទេអត់មានភាសានិយាយទេបើសិនជាអត់មានភាសាហ្នឹងទេអត់មានអត់មានអ្នកណាមួយនិយាយនេះរួចទេនឹងនិយាយពិសីឥឡូវកាលណានិយាយពីរឿងក្តៅឡើយចាំទេសភាពត្រូវគ្នារឿងរៀលក្តៅឡើយប៉ុន្តែផ្លែងទៅគេអត់និយាយអញ្ចឹងនឹងជាបញ្ញត្តិធម៌ទាំងអស់
នឹងសូមយល់យ៉ាងណាអវិជ្ជមានបញ្ញត្តិឥឡូវយើងចង់និយាយពីវិបស្សនាវិបស្សនាត្រូវចេញចាបញ្ញត្តិអារម្មណ៍ទាំងពីរហ្នឹងទាំងវិជ្ជមាននិងអវិជ្ជមានហ្នឹងគឺយើងអត់មានយកមកនិយាយអញ្ចឹងធាត់ធ្វើធាត់ថាខុសនេះធាត់ថាហៅបរិយតិធាត់ធ្វើគឺឃើញចិត្តដែលយើងនាំនិយាយនឹងបតវ័យដីអបោតតេជើភ្លើងវយុខចោនឹងហៅអីនឹងធាត់ថាតែបើគ្មានធាត់ថាអត់មានធាត់ធ្វើទេតើថាមុនតើតែយានថាមុនអវចាំសិនណាសុំយកមកបញ្ជាក់ការពិតពណ៌ជាតួរូបយ៉ាងណាសំឡេងជាតួរូបនឹងខកថាមែនណាបើមិនថាទៅកំពុងថាដែរក្លិនជាតួរូបរសជាតួរូបរិនដៅលហើយជាតួរូបសើមជាតួរូបចិត្តដឹងពណ៌ជាតួនាមចិត្តដឹងសំឡេងជាតួនាមចិត្តដឹងក្លិនជាតួនាមចិត្តដឹងរសជាតួនាមចិត្តដឹងរិនដៅលហើយជាតួនាមចិត្តដឹងសភាពរាជជាតួនាមឃើញទេនៅខតថាមែនទេខតថាអញ្ចឹងបើអត់មានធាត់ថាហ្នឹងអត់មានធាត់ធ្វើទេពួកនឹងធ្វើតាមណាក៏ធ្វើតាមថាហើយថាមានពីរថាខុសថាត្រូវបើថាខុសប្រនិបត្តិក៏ខុសដែរបើថាត្រូវប្រនិបត្តិក៏ត្រូវដែរអញ្ចឹងបើមានពាក្យពីរក្បួននឹងច្បាប់ខុសទេពាក្យថាក្បួនមិនមែនច្បាប់ទេពាក្យថាច្បាប់មិនមែនក្បួនទេពាក្យថាច្បាប់គឺសំដៅយកកំពីនេះកំពីដែលគេចងក្រងកំពីពិតនឹងគេហៅច្បាប់ពាក្យក្បួនទម្លាប់ដំណើរតគ្នាតែកើរឿងរ៉ាវនេះរឿងរ៉ាវគាត់បាននិយាយគ្នានឹងក្បួនណានឹងខកថាមានទីថាខុសថាត្រូវបើថាខុសជាបច្ច័យនៃការបប្រតិបត្តិខុសបើថាត្រូវជាបច្ច័យនៃការបប្រតិបត្តិត្រូវអញ្ចឹងបានថារឿងអ្នកទសេកពីអ្នកទសេច្បាប់នេះអ្នកទសេធរនេះកុំប្រថុយកុំចេះតែទសេតាមតែយល់ឃើញតែម្នាក់ឯងហើយបើយល់ឃើញម្នាក់ឯងក៏យល់ទៅចោះប៉ុណ្ណោះវាទៅនឹងកពីផងរឿងកសេសភៅខុសប្រកាសកពីមានវិបត្តិខ្លួនណាស់គឺបង្កើតមិឆាតថេខ្លួនឯងហ្នឹងមិឆារខេតែម្នាក់ទេណាខ្លួនឯងហ្នឹងមិឆាតថេតែម្នាក់ឯងទេតែដល់ពេលឈានទៅកសេទៅកសេធ្វើឲ្យមិឆារខេដល់ជន់ច្រើនគ្នាដែលមិនចេះកពីអត់ដឹងពិតគឺនឹងអាងសភៅនឹងហ្មងម្ល៉េះហើយលទ្ធផលគឺកាត់បន្ថយសេចក្តីសុខរបស់សពសត្វហើយកាត់បន្ថយព្រះពុទ្ធសាសនាឲ្យឆាប់បាត់បង់ឆាប់ទៅដោយសារការសរសេររបស់ខ្លួនមិនទៅទំនង
នឹងរឿងហ្នឹងប្រយ័ត្នប្រយែងអញ្ចឹងបានគេឲ្យមានក្រមចំណុចពេលឲ្យមានគណៈកម្មាធិការធម្មវិន័យឬគណៈកម្មការធម្មវិន័យទៀងផ្ទាត់គ្នាជាមួយនឹងកពីកុំចេះបដិសេធវាអត់មានសម្បើមអីធំចេះសរសេរកពីខុសទេបើសរសេរកពីតែខុសអញ្ចឹងវាសម្បើមស្អីវាសម្បើមតែខុសវាអត់សម្បើមអីទេនេះនឹងថតថាមានពីរថាខុសថាត្រូវសរសេរខុសសរសេរត្រូវប៉ុន្តែយើងកុំនិយាយវាថាខុសយើងនិយាយត្រូវវិញក៏ពុទ្ធលោកសម្ដែងថាក្នុងកពីវិសុទ្ធមគ្គលោកសម្ដែងថាវិបស្សនាគឺយកបរមត្ថជាអមឃើញទេបរមត្ថក្នុងទីនេះគឺសម្ដៅយកសភាវៈដែលកើតប្រកបតាមផ្លូវភ្នែកតាមផ្លូវវិជ្ជាតាមផ្លូវចមោះតាមផ្លូវដាតាមផ្លូវកាយតាមផ្លូវចិត្តនេះតាមនេះឥឡូវលែងថាធ្វើម្ដងថាដើម្បីតម្ងចិត្តតើធ្វើវត្ថុឥឡូវធ្វើម្ដងលែងថាទៅវណ្ណៈជាទូរុបយើងនាំវាថាអញ្ចឹងឥឡូវធ្វើមើលតើមានបានសង្កល់ពណ៌ហើយនៅមានបានឃើញពណ៌ទេបើបានឃើញអានឹងពណ៌ទៅបរមត្ថហើយវិបស្សនាបើមិនបានឃើញអត់អត់តបានហ្នឹងសំឡេងចតុរុមានបានឮសំឡេងហើយនៅមានបានពណ៌ត្រូវទេសំឡេងនោះបើពណ៌ត្រូវអានឹងកាន់យកបរមត្ថចរំបើมันបានកាន់ទេវាក្លិនរស់រឹងក្តៅលហើយដូចគ្នានេះបញ្ញត្តិសេទួយព្រោះធននឹងវាចឡងវាក្រៅចូលទៅក្នុងវណ្ណៈមួយនេះចូលតាមផ្លូវភ្នែកហើយរត់ពីផ្លូវភ្នែកចូលទៅក្នុងផ្លូវចិត្តសំឡេងនេះចូលតាមផ្លូវរជារត់ពីរជាចូលទៅក្នុងផ្លូវចិត្តក្លិនហ្នឹងចូលតាមផ្លូវចមោះរលត់មិនដឹងចូលតាមផ្លូវចិត្តហើយរសជាតិហ្នឹងវាមកតាមដានដល់វារត់ពីដានវាទៅចូលផ្លូវចិត្តទាំងអស់ហារឹងក្តៅហើយប៉ះតាមផ្លូវកាយហើយចូលតាមផ្លូវចិត្តទឹកឬក៏រូបដតីទៀតចូលតាមផ្លូវចិត្តកើតបញ្ញាកើតបញ្ញាទើបមានពាក្យថាត្រឹមតែរូបឃើញទេព្រោះដល់ហ្នឹងគេហៅថាឃើញលក្ខណៈរបស់សភាវធម៌ដែលបែកគ្នាឃើញលក្ខណៈសភាវធម៌ដែលបែកគ្នាបែកគ្នាណាឃើញត្រឹមតែមួយលក្ខណៈមួយកលៈលក្ខណៈហើយចិត្តយើងនេះកោររលត់ឃើញត្រឹមតែមួយលក្ខណៈមួយលក្ខណៈរបស់រូបមួយមួយដែលយើងសិក្សារូបបរមត្ថហ្នឹងគឺយើងសិក្សាដោយការសង្កេតពិនិត្យរៀនសង្កេតពិនិត្យព្រោះបរមត្ថត្រូវការសន្សំត្រូវការសង្កេតត្រូវការពិនិត្យមិនមែនចិត្តច្រឡះទេនៅថារៀនយកវណ្ណៈមួយឥឡូវរៀនមួយសិនរៀនសង្កល់ពណ៌ឲ្យតរតបាន
ឲ្យថើបញ្ញាអីមួយក្នុងស្វាមួយនឹងកំអាសូរហូតទៅណាទេសង្កល់តែមួយសិនឲ្យតតស្គាល់ថាវណ្ណៈអញ្ចឹងបងយល់អញ្ចឹងចូលចិត្តអញ្ចឹងឃើញអញ្ចឹងប្រកបពជាអញ្ចឹងបងហើយសង្កល់ទៅហោសំឡេងមួយទៀតទៅហើយអង្កល់ទៅហោខ្លឹងទៀតហើយអង្កល់ទៅរស់ទៅអង្កល់ទៅរឹងក្តៅលហើយទៀតរៀនសង្កេតដោយថារឹងអញ្ចឹងរៀនស្ទាបមករឹងនេះយកត្រង់ការប៉ះនេះភាពរឹងដើម្បីអីដើម្បីឲ្យអស់នៅសត្វបកុលទួស្រីប្រុសគេយើងអញឯងនៅបញ្ញត្តិធម៌ទាំងអស់ដកចេញអស់នៅសល់តែសភាពមួយហើយបរមត្ថធម៌នឹងបរមត្ថខ្ទង់ខ្ទង់ក្រោមនឹងបរមត្ថខ្ទង់ក្រោមនឹងបាសនាទី1ដំបូងដែលយើងធ្វើរៀនរៀនតាំងហ្នឹងឯងយើងមកក្នុងសភាវធម៌នៃបាសនានឹងបានបញ្ជាក់ទៅហើយទៅមានរូប9នៅក្នុងនៅខាងចុងបឋមបាសនានឹងមានសរសេរអំពីបាសនាកម្មដ្ឋាននេះហើយដល់ចិត្តដែលយើងដឹងនឹងវាមានចេតសិកនៅណាមានតាំងវិផាសៈវេទនាសញ្ញាចេតនាកើតលុតអមជាមួយវិញ្ញាណហ្នឹងហើយតែតាមយកវណ្ណៈសត្យៈកន្ធៈរសៈរឹងក្តៅលហើយគេទៀមនាមធរនឹងឃើញត្រឹមតែរូបហើយនឹងនាមបរមត្ថធរនឹងបើយើងសិក្សាតាមស្វា5ឥឡូវចង់បញ្ជាក់ត្រង់ម្នៃដែលយើងសិក្សាអំពីអនាបានស្ពេណានេះនៅពេលដែលចិត្តយើងបានស្ងប់អុបេខាអុបេខាដល់ទៅទៅជាបាក់តាមលក្ខណៈខ្ចោលវាយោខ្ចោលមាន2ខ្ចោលក្នុងខ្ចោលក្រៅអាចិតតាំងពីហេរ៉ាំងខ្ចោលក្នុងនេះខ្ចោលយើងដល់ឃើញលហើយលហើយពេញកាយទាំងអស់ខ្ចោលក្រៅនេះធម្មជាតិមកប៉ះកាយមកប៉ះលហើយលហើយតាមទៅតាមនឹងក៏បរមត្ថធម៌ដែរមើលយាយមើលទៅប៉ុណ្ណឹងឆាប់ព្រោះប្រមាណឆ្នាំវិសោតទៅឃើញប៉ុណ្ណឹងបើដូចយើងឆាប់ឆាប់ខំគាត់ចំលំអានគាត់គិតយូរមកហើយវាតគ្នាដល់ចិត្តបានស្ងប់ទៅលែងគិតពីចេញដឹងចូលដឹងចេញដឹងចូលដឹងលែងគិតទៅគិតពីលហើយលហើយម្ដងដោយសារមានអុបេខាជាជើងត្រូវវាលែងរលាយបើមិនដូច្នេះអត់ត្រូវមានអុបេខាទេណាជាជើងត្រូវទេហ្នឹងអត់ត្រូវមានសភាពអុបេខាសភាពស្ងប់ជាជើងត្រូវទេតែមួយទេតែតែគិតលហើយលុតបាត់លែងមានណាកម្មដ្ឋានរបស់រាយបាត់ហើយអញ្ចឹងបានជាត្រូវការមានអុបេខាជាទួសមាធិ1ជាជើងត្របតតឋានជាមូលជាឫសដើម្បីស្វែងរកលក្ខណៈពិតដែលនៅក្នុងកាយអញ្ចឹងបានព្រះសម្ដែងតែបតតឋានបតតឋានហ្នឹងហើយមូលឡង់ណាមែនប្រពុតលោកព្រះសម្ដែងឲ្យយើងធ្វើតែធ្វើណាស់អត់ទេណាចាំណាបើសិនជាយើងអត់មានសមាធិទេយើងតាមលក្ខណៈលហើយអត់មិនឃើញទេនិយាយសាកមើលបើមិនទាន់មានដែរសិក្សាខ្សោប4នគរទាំងពេលគិតលក្ខណៈលហើយយីបាត់ឡងអត់តាំងនៅមកអត់មុតទេអត់ជ្រៅទេអញ្ចឹងនៅពេលណាអុបេខាចិត្តកើតឡើងជាជើងត្រូវហើយ
សតេនឹងរលឹកនៅលក្ខណៈលហើយពេលណាដឹងពេលនឹងមកត្រាស់ដឹងធម៌ពេលនឹងមកហើយចិត្តឯងដឹងលហើយនាមធម៌ពេលនឹងបើយលហើយលហើយជាតួរូបចិត្តដឹងលហើយជាតួនាមនិយាយស្លប់ទៅយិននៅនឹងនេះហើយក៏ស្លប់ទៅយិនឡើងសមាគមដូនជីសតដឹងធម៌នេះឯងនៅនេះមានរៀនចាំទេរៀនចាំដែរកណ្ណាដែលយើងឃើញខ្យល់នៅក្នុងរាងកាយយើងទាំងអស់ជាតួរូបអញ្ចឹងប្រទេសរាងកាយទាំងមូលជាតួប្រទេសឬក៏ជាទីសេចក្ដីទៅនៃខ្យល់បានន័យថាតំបន់ដែលខ្យល់កោររលត់តំបន់ដែលខ្យល់ប្រពត់ទៅផែនដីរបស់ខ្យល់ទីឋានរបស់ខ្យល់អញ្ចឹងទាំងខ្យល់ទាំងទីឋានរបស់ខ្យល់រាងកាយទាំងមូលជាតួរូបធម៌ចិត្តដែលដឹងជាតួនាមធម៌អញ្ចឹងចាប់ឲ្យចឹងសតបត្តិជើងហែកចេញទៅមានត្រឹមតែ2មានត្រឹមតែរូបមានត្រឹមតែនាមរូបមានលក្ខណៈបែបឆ្លៀននាមលក្ខណៈអោនទៅមិនបានហ៊ានអញ្ចឹងយើងសួរថាអញ្ចឹងហើយហ៊ានអញ្ចឹងដើម្បីស្អីមិនសឹកតែជោបាយទេអូបាយដើម្បីឃើញការពិតដែលឃើញពិតឃើញចំតណាសរុបមកលទ្ធផលមានគឺឃើញឲ្យឃើញចំតែរូបធម៌និងនាមធម៌បាត់អីដើម្បីលះបង់សេចក្តីប្រកាន់ណាព្រោះយើងសត្វណៃកាត់ចាក់គ្នារឿងប្រកាន់ហ្នឹងកាត់ចាក់រឿងឆៃកាត់ចាក់រឿងធរកាត់ចាក់រឿងដីរឿងប្រពន្ធរឿងបងរឿងប្អូនរឿងដីឃ្លីរឿងលុយរឿងកាយុសាមីប្រាក់កាត់ចាក់គ្នាថ្ងៃមនុស្សលោកដែរសាយដែរសាចាំងយកបញ្ញត្តិជារំគ្មានទេគ្មានកាត់យកបរមត្តទេកាត់ចាក់គ្នាហ្នឹងគឺយកទៅរឿងបញ្ញត្តិថ្ងៃជារំម៉ែអញឪអញបងអញកូនអញលីងអញផ្ទះអញអញ្ចឹងកាន់យកកណ្ដាណាណាមកប៉ះម៉ាំងណាណាមកប៉ះម៉ាំងនៅតែហ្នឹងអញ្ចឹងដល់ពេលយើងសិក្សាឃើញអ្វីដែលពិតវាអត់មានឃើញស្អីក្រៅអំពីរូបធម៌នាមធម៌ណាណាណាមួយស្គាល់ធម៌ហ្នឹងណឹងស្គាល់ខ្លួនប្រកបស្គាល់ខ្លួនប្រកបហើយស្គាល់ជីវិតប្រកបបើមិនស្គាល់ផងនោះមិនស្គាល់ជីវិតទេមិនឲ្យតម្លៃជីវិតទេកណ្ណាដល់ឃើញអញ្ចឹងបុគ្គលនោះស្គាល់ប្រមាណនៃការរស់នៅស្គាល់ប្រមាណនៃការស្វែងរកស្គាល់ប្រមាណនៃការប្រើព្រះឥឡូវចង់និយាយតែម៉េចស្គាល់ប្រមាណនៃការស្វែងរកស្គាល់ប្រមាណនៃការប្រើព្រះស្គាល់ប្រមាណនៃការថែទាំនឹងតើចង់និយាយថាម៉េចព្រោះជឿទាំងអស់គ្នាវាអាស្រ័យនឹងសម្ភារៈទៅព្រោះនៅបានហើយគ្រឿងប្រើព្រះគ្រឿងប្រងរបស់ជីវិតបើយកសំវិញបច្ច័យ4ណែគ្រឿងប្រងជីវិតបច្ច័យ4មានស្អីសម្លៀកបំពាក់ស្អីទៀតអាហារពុជិនស្អីទៀតផ្ទះដីផ្ទះអង្គុយទីនៅអាស្រ័យស្អីទៀតឆ្នាំកាលណាបើឃើញថានៅក្នុងរូបរាងកាយយើងមានស្អីក្រៅអំពីរូបធម៌និងនាមធម៌ទេបុគ្គលមានសេចក្តីសន្តោសប្រសាទិចរកបានប្រមាណហោប៉ុណ្ណឹងឃើញ
សម្មាអាជីវៈសម្មាកម្មន្តៈសម្មាវាចាសម្មាអាជីវៈរកស៊ីចំជីវិតអត់ឲ្យប៉ះពាល់ដល់សត្វដទៃដល់ជីវិតសត្វដទៃទេថាមិនចោះចោះប្រយោជន៍អីទៅកាប់សម្លាប់គេមកដើម្បីក្រំតែចិញ្ចឹមរូបឲ្យនឹងនាមព្រោះរូបមានចរិយាកាលឡើងបែកគ្នាទៅដូចដុំពពុះទឹកមានមានចរិយាកាលឡើងហើយលុតទៅដូចជាពេញថ្ងៃដូចជាកំពេញទឹកដូចជាដើមចេកដូចជាកលមួយចិញ្ចឹមទៅកាប់សម្លាប់គេយកមិនធ្វើអីទៅលួចឆក់គេយកមិនធ្វើអីអញ្ចឹងមនុស្សទាំងអស់រកស៊ីចំជីវិតតាមកម្លាំងសម្មាអាជីវៈហ៎នឹងរឿងឃើញពិតអញ្ចឹងដែរស្គាល់ជីវិតរបស់ខ្លួនស្គាល់ខ្លួនស្គាល់ខ្លួនពិតស្គាល់ជីវិតស្គាល់ប្រមាណការស្វែងរកឈប់អត់ទេអត់មានប្រយោជន៍អីទេរូបនេះទៅស្វែងរកមកដើម្បីអីមកក្រន់ត្រឹមតែការពៀក្តៅត្រជាក់មោះរបងពោះកូននឹងពោះធំនឹងស្ដីអៀនខ្មាស់ស្រាប់យំកើតតលាកបណ្ដាកើតស្រាប់យំកើតយើងមានអីអីអស្ចារ្យជាងនេះទៅទៀតនេះមានអីអស្ចារ្យជាងនេះទៅទៀតទុកជាពីរប្រឡាស់បីប្រឡាស់មកទូពីរទូវាគ្មានអីក្រៅវាគ្រាន់តែផ្លាស់គ្នាយកមកបិទបាំងតែប៉ុណ្្នឹងឯងអ្នកមានទីវលៈបោកមួយគក់មួយបោកមួយគក់មួយគោកតែប៉ុណ្ណឹងអ្នកមានធាងវលៈបោកមួយបាទលៀកមួយទុក4គូនៅតែប៉ុណ្ណឹងអ្នកមាន10វលៈឆ្លៀកមួយទុក9គូនៅតែប៉ុណ្ណឹងចង់សំលៀកបំពាក់សាច់ប៉ុណ្ណាគេហៅគណថាល្អមើលក្នុងសង្គមប៉ុណ្ណឹងទេគេមិនយើងមិនលក្ខីលក្ខីវំកើតគាត់ដែលល្អមើលជាបច្ច័យនៃភ្នែកនិងចិត្តរបស់គេតែប៉ុណ្្នឹងឯងតែឲ្យសំខាន់ជាងគ្នាគ្មានទេមានយានស្អីលៀបបែបមិនក្តៅដំឡៃបែបមិនក្តៅខោអាវហ្នឹងយកមកគ្រាន់តែការពារក្តៅការពារត្រជាក់មោះរបស់ពួកតូចនិងពួកធំអញ្ចឹងស្គាល់ប្រមាណនឹងការស្វែងរកស្គាល់ប្រមាណនឹងការព្រះព្រះស្គាល់ហើយអត់មានក្តៅសាហាយអត់មានអានៀលអត់មានយំសែកអត់មានអុកបតុកអត់មានតកាត់ចាក់អីគ្រាន់តែខោអើលៀកចឹងនេះនឹងខនឹងហ៊ានហ៊ានទៅឃើញចឹងមានអីសំខាន់អញ្ចឹងបានជាពុទ្ធ14នឹងគេបួសកើតនៅព្រះអង្គបួសកើតប្រារហន្តទាំងឡាយប្រើសពុទ្ធតាំងសកលមួយជីវិតហុំខ្មោចនឹងមហាកស្បៈសពុទ្ធហុំខ្មោចលោកដេយកមកប្រោសដងចពោលោកមួយជីវិតលោកតកែខាងក្ដុំហើយទៅដងលិញតែស្បងចពោពូលោកមើលទៅគ្មានស្អីគ្រាន់តែបាំងបាំងតែប៉ុណ្្នឹងឯងស្រាប់យំតើទៅហ្នឹងឆៃទៀតទៅចាស់អាហារពុជនការហូបចុកនេះដំបាយសាធិជនដំបាយបង្អែមចង្អាបនំស្រស់នំក្រៀមដែលយើងនាំនេះហូបដើម្បីអីរកឃើញនេះដើម្បីអីដើម្បីបាត់ស្មាន
ឃ្លានណាអញ្ចឹងហូបបន្តិចទៅបាត់ឃ្លានអាហារយើងចូលទៅនេះដើម្បីអីទៀតនៅក្នុងអភិធម្មទៅបានបញ្ជាក់ថាអញ្ចឹងហើយវាជាពិតណាស់ទាំងហើយអាហារហ្នឹងទី1ចូលទៅដល់តកៅនេះតកៅនឹងកាពះពវៀនទៅពវៀនធំសើតកៅណាក្នុងរាងកាយយើងហ្នឹងកន្លែងហ្នឹងក្នុងវិសុទ្ធិមេលោកប្រាប់ថាជាផ្ទះរបស់តកៅជាកលៀនឋានរបស់តកៅជាប្រគុណអច្ចរបស់តកៅហើយតកៅគេមានប្តីមានប្រពន្ធនៅហ្នឹងហើយហើយកន្លែងដុតខ្មោចតកៅនៅហ្នឹងសត្វតកៅទាំងអស់អញ្ចឹងអាហារដែលយើងបរិភោគចូលផ្លុកទៅដល់វាកាត់តាមនេះស្លេះស្លេះរុំកងកយើងអលង្ខាប់ហិលហើយវាចូលតាមត្រឡោះអាស្លេះហ្នឹងមកហើបហើបទៅចូលទៅដល់ទំនឹងកាពះហើយបិទចិត្តទៅហើយចូលទៅស្រួលដល់ឡាប់វិញភើមើអឺមកឲ្យធំមិនខ្លាំងហ្នឹងក្អោបទៅអោថាម៉េចចុះព្រោះទៅចូលទៅវាល្អមើលទៅខាងក្រៅទេវាចែកផ្នែកអានេះមកជូរហួយដាក់ត្នេះអានេះផ្អែមដាក់ត្នេះអានេះកាហីអានេះព្រៃអាំងអានេះផ្លែឈើដាក់ម្ដុំម្ដុំមកលេងគ្នាអញស៊ីដើរប៉ុន្តែទៅចូលទៅដល់ស្រុកនោះចាប់ដល់ប្រទីហ្នឹងគឺជាកន្លែងតំបន់ត្រូវគ្នាវាទៅនៅក្នុងប្លុកមួយហ្នឹងកាពះនេះនៅចំចង់ដើមយើងកាពះហ្នឹងវាអាស្អីស្អីទៅនៅក្នុងទាំងអស់ទឹកប៉ុណ្ណឹងកាប៉ុណ្ណឹងប្រែប៉ុណ្ណឹងចាបប៉ុណ្ណឹងត្រីអាំងប៉ុណ្ណឹងនៅវល់វក់វល់វក់ដូចក្មួយស្កាយហ្នឹងអានឹងទៅកៅវាឡើងមកស៊ីហ្នឹងមួយចំណាយទៀតអញ្ចឹងសាក់សពស្រស់ស្រាក់សាក់សពងប់សាក់សពស្រស់អាងប់ទីងារឯអានឹងអត់ចាំទេមនុស្សងប់ហើយនេះយើងនឹងព្រះលោកហៅថាសាក់សពស្រស់ដែលកំពុងរស់ហ្នឹងលោកហៅស្រីហៅខុសទេលោកហៅសាក់សពស្រស់មានស្អីសក់រោមខ្ចោវិញស្បែកសាច់កសាយឆ្អឹងខួរនំឆ្អឹងតម្រង់បាសាវៈបេះដូងថ្លើមវាលកាពះសួតពវៀនតពវៀនធម្មហាថ្មីអាហារចាស់ប្រមាទស្លេកទូឈាមយើខ្លាញ់ខាប់ទឹកផ្នែកខ្លាញ់រឿតទឹកមាត់ទៅសមទឹកមាត់ទៅមកក្នុងរាងកាយយើងព្រះសម្ដែងថាប្រជុំសមុហៈប្រជុំចប់នៅអាកាសទាំង32មាន32ចំណាយមកផ្ទៃបន្ទប់ហើយរបស់ទាំងអស់ហ្នឹងឯងសិតតែគ្រឿងស្អុយទាំងអស់សាក់សពស្រស់កុំភ្លេចអាហ្នឹងសាក់សពស្រស់មុននឹងប៉ះកិតថងសាក់សពស្រស់នេះយកចិញ្ចឹមហ្នឹងចិញ្ចឹមដុំសាច់ចិញ្ចឹមឈាមបានវាចម្រើនមកពីកុមារាកុមារីយុវជនយុវនារីរហូតដល់ចាស់ទុំអីរហូតចឹងទៅជីវិតរបស់មនុស្សវាឲ្យឈ្មោះទៅប៉ុន្តែសាក់សពស្រស់ដូចគ្នាទេកុំទៅបកបិចអីសពនឹងសាក់សពស្រស់ហ្នឹងមួយចំណែកទៀតកាកទៅកាន់វត្តនៅទៅកាន់បកគេហៅថាបកកាតយ៉ាងកាពះលមុខណាមកទៅនៅចុងពវៀននោះដល់ម៉ោងដល់ពេលទៅបច្ចេកចោលហើយមកចំណាយទៀតទៅខានតម្រង់ទឹកម៉ូតចេញមានទីម្ដងម្ដងទឹកម៉ូតទៅកាន់វត្តហេគេហៅផ្លោកនោះមកទៅនៅនោះមានកាពះមួយពេញទៅហូរចេញទៅទឹកនោះមកចំណាយលមុខមកចំណាយនោមហើយមកចំណាយទៀតហូតាមទ្វានិវៈនិវៈទ្វារាំងទ្វាភ្នែក
អាចណែកអាចជាស្បោងាត់ទឹកងាត់ហៀតាមកាយបានឲ្យស្អាតដល់វែងញែកទៅហើយគ្រាន់តែប៉ុណ្្នឹងសោះកັບចាក់នាងស៊ីដែរនេះរូបនឹងវាអញ្ចឹងរូបនឹងអញ្ចឹងមានប្រយោជន៍អីនឹងទៅរកស៊ីខុសដើម្បីមកទៅកັບសម្បត្តិលើឆក់គេយកមកអញ្ចឹងរូបធម៌នាងមកធម៌ដែលមានសភាពស្អុយមានសភាពបែកធ្លាយមានសភាពអត់ប្រយោជន៍ចាំតែថ្ងៃស្លាប់រហូតគេប្រើពាក្យថាខ្ញុំស៊ីបាយកំដរត្រឹមស្លាប់នេះគេប្រើពាក្យអញ្ចឹងណានេះពាក្យនឹងពាក្យសពរោះពាក្យរបស់វិបស្សកបុគ្គលខ្ញុំស៊ីបាយកំដរត្រឹមស្លាប់ខ្ញុំស៊ីបាយទ្រាំខ្ញុំស្លាប់ខ្ញុំស្លៀកខោពាក្យអើទ្រាំខ្ញុំស្លាប់ទ្រាំបែកឈាមមានប្រយោជន៍អញ្ចឹងបានតែគេបួសខោមកឃើញអញ្ចឹងមកចានក៏ឆ្អែតពីចានក៏ឆ្អែតមកកែពីកែនឹងមកសរុបពីចំប៉ុណ្ណាក៏សមដែរបានលុយច្រើនតិចមកហូបតាមលុយច្រើនទៅបានលុយតិចមកហូបតាមលុយតិចទៅកុំតែខឹងកុំតែក្តៅក្រហាយហ៎តែយើងអត់ស្គាល់អញ្ចឹងដូចអ្នកធ្វើការងារអញ្ចឹងអាលុយតិចបបាក់ចិត្តអោលុយច្រើនដល់វាមិនបានដល់បាក់ចិត្តដែរនេះអាថ្នាក់អានឹងវាវែងញែកបរមត្តធម៌ឲ្យញាតិញោមស្ដាប់ម្ដងចិត្តកណាឃើញឃើញរូបចិត្តឃើញនាមចិត្តគឺស្គាល់ប្រមាណនៃការស្វែងរកមិនតកាត់ចាស់ទៀតទេហើយស្គាល់ប្រមាណនៃការហុកចុកចៃនេះរស់ឃើញទេចៃនេះរស់ងោះបានមកមិនចាំចៃទៅគ្រាន់តែរស់មកពេលទេវាអត់មានអីសំខាន់ជាងនេះទេចៃនេះរស់ទៅចៃទីស្លៀកទៅចៃទីដីទៅស្ទះហ្នឹងអាស្ទះបាននៃថ្មីលំនៅឋានអស់ចង់ស្លឹកដោយចង់ក្បួនដោយចង់ថ្មកដោយមានត្រឹមតែការពៀក្តៅរជ្ជបុរបងពូតូចនិងពូធំរដូវភ្លៀងខ្យល់ប៉ុណ្ណឹងឯងឲ្យលើសជាងនឹងគ្មានទេអញ្ចឹងគេមកតកាត់ចាក់អីមករូបនេះបែកស្ទះស្អែកទៅហើយអញ្ចឹងឲ្យបានមកពីប៉ុណ្ណឹងសមត្ថភាពបនយើងបានប៉ុណ្ណាដេកប៉ុណ្ណឹងទៅបានប៉ុណ្ណាជីកប៉ុណ្ណឹងទៅវាផុតចំណែនគ្នាហើយផុតក្តៅក្រហាយគ្នាហើយហើយភេសជ្ជៈហូបចុកហត្ថសួរលើរាបានទឹកក៏ទឹកមកបានតែក៏តែមកបានទៅដោះគួរក៏ទៅដោះគួរមកបច្ច័យទាំង4ដែលជាឧបការៈឧបករណ៍សម្រាប់ចិញ្ចឹមជីវិតប្រព្រឹត្តទៅយ៉ាងស្រួលជាមួយរូបធម៌នេះមកធម៌ដែលបញ្ញាឃើញទឹកអញ្ចឹងបានអ្នកឃើញវិបស្សនានឹងលះបង់សេចក្តីប្រកាន់សន្តោសៈសន្តោសៈនឹងការឡើងអបច្ចតាគុណអបច្ចអបច្ចគុណអ្នកប្រាថ្នាបាច់ក៏នឹងកើតឡើងកើតឡើងអស់ប្រាថ្នាបាច់ផងសដោះផងអត់បុតផងមកទាំងអស់គុណរបស់ប្រារយៈកើតឡើងព្រមព្រៀតដោយឃើញការពិតនេះនេះដែលយើងសួរថាអុយតែនាំនេះសិក្សារូបធម៌នេះវត្តធម៌នឹងបានស្អីទៅចង់បានស្អីបានតែនាំនេះធ្វើទៅបានមិនហ្នឹងបានសុខសន្តិភាពក្នុងផ្លូវចិត្តប្រព្រឹត្តទៅក្នុងលោកីយ៍ដើម្បីចិញ្ចឹមជីវិតស្រួលស្រួលងាយងាយទីបំផុតនិព្វានអស់សេចក្តីប្រកាន់នឹងរឿងនឹងចឹងនេះលំអានណាលំអានធរឥឡូវចង់ងាកទៅរកកម្មដ្ឋានមួយទៀតព្រោះនៅនេះមានចំណិនកសិណមែនទេចំណិនកសិណនិមិត្តអ្វី
ចំណុចអីខ្លាំងចំណុចអីបតវ័យហ៎ឥឡូវសុំបញ្យលបតវ័យយើងចង់កែកូនតម្រប់ផ្លាស់ឲ្យទៅជារឿងពិតជួនកាលធម៌ហ្នឹងអត់ផ្លែទេផ្លែចិត្តតែវោហាសັບសំដីនិយាយខុសបីអញ្ចឹងស្អែអធិស្ស្រ័យឯងអ្នកមាននិស័យខ្លាំងចាស់ខ្លាំងគេមិនទៅធ្វើវងម្សិលនេះដីមើលដីខ្នល់ហ្មងមើលដីវត្តហ្នឹងសឡឹងស្វិចបើកស្វិចបើកឃើញឡើងអាយបើអ្នកឯងសែងតាន់សូវខំគេហាអតិកម្មវិចាគេធ្វើវងម្សិលគេធ្វើយកព័រមានដូចជាប្រាប់រន្ទះដើម្បីឲ្យចូលចិត្តដីណាគ្រូដោយអញ្ចឹងនិមិត្តមាន3យើងត្រូវយល់ណាលៀបពាក្យដែលយើងត្រូវយល់បរិកម្មនិមិត្តអកហនិមិត្ត